សូមស្វាគមន៍មកកាន់កម្មវិធី W Better Life TV ទាំងអស់គ្នាផងដែរបាទបាទខ្ញុំបាទសូមគោរពនិងអនុញ្ញាតជម្រាបសួរទៅកាន់ទស្សនិកជនដែលតែងតែនិយមនឹងតាមដានរាល់ការធ្វើវីដេអូរបស់ខាងយើងខ្ញុំបាទរួមជាមួយខ្ញុំបាទវិធីកបាទគិតបន្តើមហើយថ្ងៃនេះមានសំណោះរីករាយខ្លាំងមែនទែនដែលប្លែកជាងរដូវដោយសារតែរដូវនោះគឺយើងមានកម្មវិធីសម្ភារជាមួយនឹងអ្នកជំនឿបាទចែករំលែកពាក់ព័ន្ធទៅនឹងផ្នត់គំនិតការធ្វើអាជីវកម្មតែថ្ងៃនេះខ្ញុំបំវែរអារម្មណ៍ទស្សនិកជនទាំងអស់មកជួបជាមួយនឹងអ្នកជំនាញផ្នែកសុខភាពវិញម្ដងដែលលោកមានបទពិសោធន៍ទាំងក្នុងនិងក្រៅប្រទេសហើយថ្ងៃនេះគាត់នឹងចូលខ្លួនមកបកស្រាយជាមួយនឹងអត្ថប្រយោជន៍ផលិតផលមួយបាទអញ្ចឹងថាតើផលិតផលមួយនេះមានគុណប្រយោជន៍យ៉ាងម៉េចទៅកាន់សម្រាប់អ្នកដែលប្រើប្រាស់បាទហើយគ្រឿងផ្សំមានអ្វីខ្លះអញ្ចឹងមានតែរូបលោកទេទើបអាចបកស្រាយបានអញ្ចឹងកុំឲ្យខាតពេលយូរបង្ហាញអារម្មណ៍ទស្សនិកជនទាំងអស់បាទជួបជាមួយរូបលោកតែម្ដងបាទជំរាបសួរលោកគ្រូបាទជំរាបសួរអរគុណថ្ងៃនេះមានអារម្មណ៍ថាសប្បាយចិត្តដែលពីមុនមកជួបតែអ្នកគាត់ចែកចំណែកពាក់ព័ន្ធទៅនឹងផ្នត់កំណត់ឬក៏សំភារអ្នកជំងឺតែថ្ងៃនេះជួបជាមួយនឹងអ្នកជំនាញសុខភាពតែម្ដងបាទថ្ងៃនេះផងដែរឮថាលោកគ្រូនឹងមានបាទអ្វីដែលចង់ចែកចំណែកទៅកាន់ទស្សនិកជនបាទពាក់ព័ន្ធជាមួយនឹងអត្ថប្រយោជន៍ផលិតផលមួយដែលវាជួយបានទៅលើសុខភាពច្រើនអញ្ចឹងចង់ឲ្យលោកគ្រូរៀបរាប់ថាលោកគ្រូមានឈ្មោះអ្វីដែរហើយផលិតផលហ្នឹងបាទមានគ្រឿងសងអ្វីខ្លះហើយត្រូវអ្វីខ្លះបាទសូមជួយលោកគ្រូអរគុណមុនអធិប្បាយខ្ញុំបាទឈ្មោះសឿនភៀបអូលោកគ្រូសឿនភៀបជាអ្នកឯកទេសខាងសុខភាពនៅប្រចាំក្រុមហ៊ុន W Better Life អូនៅក្នុង W Better Life នេះតែម្ដងបាទហើយការងារនេះយើងធ្វើយូរហើយ5ឆ្នាំហើយ5ឆ្នាំហើយដំណើរការល្អហើយផលិតផលនេះលក់ដាច់ខ្លាំងលក់ដាច់ខ្លាំងហើយមានឈ្មោះអ្វីដែរលោកគ្រូបាទវាមានឈ្មោះថា Steam Cell បាទ Steam Cell ណា Steam Cell នេះគឺជាផលិតផលដ៏ល្អឯកនិយាយទៅគេហៅ Top បាទកំពូលផលិតផលដោយសារវាមានគ្រឿងផ្សំច្រើនយ៉ាងណាហើយជួយដល់អត្ថប្រយោជន៍សុខភាពច្រើនជាពិសេសសុខភាពស្បែកបាទអ្នកដែលមានស្បែកឡើងផ្សិតបាទផ្សិតលើស្បែកបាទផ្សិតលើខ្លួនផ្សិតលើដងខ្លួនលើដៃលើជើងលើកញ្ចក់បាទផ្សិតលើស្បែកក្បាលអញ្ចឹងផលិតផលនេះវាអាចជួយបានបាទដោយសារធាតុផ្សំវាមានច្រើនហើយសារៈសំខាន់វាពីរសំខាន់បាទទី1វាជួយជួសជុលកោសិកាបាទហើយទី2វាជួយផ្នែករលាកនៅក្នុងជំងឺរលាកមានច្រើនណាស់ដូចជារលាកក្រពះរលាកពោះវៀនរ៉ាំរ៉ៃបាទរលាកស្បែកដោយសារធាតុគីមីរលាកណាដោយកាំរស្មីបាទរលាកដោយសារភ្លើងយើងហៅ fire បាទអញ្ចឹងអានេះវាជួយបណ្ដោះកោសិកាដែលខូចខាតបាទឲ្យលឿនបំផុតហើយក្រៅពីនឹងវាមានជំងឺផ្សេងទៀតបាទដូចជាជំងឺរលាកសួតបាទណារលាកសាច់ដុំរលាកស្លាក់បាទរលាកណាសាច់ដុំបេះដូងបាទរលាកកោសិកាខួរក្បាលរលាកច្រមុះរលាកមាត់ស្តូម៉ាទីតក្លូតស៊ីតអញ្ចឹងវាជួយដោយសារវាមានគ្រឿងផ្សំវាសំខាន់វា specialist លើគ្រឿងផ្សំវាអូដូចជាទី1គ្រឿងផ្សំវាគេហៅលក្ខណៈវិទ្យាសាស្ត្របាទដោយសារយើងមើលនៅក្នុងនោះវាមានរូបមន្តវាបាទរូបមន្តវាច្បាស់លាស់ហើយចំនួនក្រាមរបស់វាក៏ច្បាស់លាស់បាទអញ្ចឹងគ្រឿងផ្សំរបស់វាទី1គេដាក់វីតាមីននឹងគេធ្វើពីផ្លែឈើមានផ្លែភៀបាទណា
ផ្លែទំពាំងបាយជូរហើយមានផ្លែប៉មក្រៅពីនោះវាមានត្រីត្រីសាឡមុនអូត្រីសាឡមុនត្រីសាឡមុននេះគឺជាត្រីដែលមានប្រូតេអ៊ីនខ្ពស់ហើយអ្នកខ្លះក៏អាចញ៉ាំឆៅបានហើយត្រីសាឡមុនក្រៅពីនោះវាមានសារធាតុសំផ្សេងទៀតដូចជាផ្កាណាផ្កានោះក៏គេយកទៅធ្វើថ្នាំដែរហើយនឹងផ្លាសង់តាផ្លាសង់តាធម្មតាវាមាននៅក្នុងសុករបស់ស្ត្រីប៉ុន្តែផ្លាសង់តានេះគេហៅផ្លាសង់តា artificial មានន័យថាគេសំយោគគេធ្វើដើម្បីឲ្យដូចផ្លាសង់តាដែលនៅក្នុងសុករបស់ម្ដាយបាទពូពោះសុកនឹងវាជាអ្នកតួនាទីវាជាអ្នកបង្កើតទារកជាអ្នកចិញ្ចឹមទារកដោយសារផ្លាសង់តានៅក្នុងផ្លាសង់តានឹងវាមានគេហៅថា liquid amniotic មានន័យថាទឹកដែលព័ទ្ធជុំវិញនឹងហើយផ្លាសង់តានៅក្នុងធម្មជាតិគេផលិតមកសម្រាប់ជួយមនុស្សដែលកោសិកាខូចខាតបាទហើយក្រៅពីនោះវាមានសារធាតុអាជីនីនអាជីនីននេះគឺជាអាមីណូអាស៊ីតជាប្រូតេអ៊ីនបាទប្រូតេអ៊ីននឹងវាជួយដល់កោសិកាជួយច្រើនណាស់ប្រូតេអ៊ីនជួយដល់កោសិកាមនុស្សដែលខូចខាតមនុស្សដែលបាត់បង់ហើយក្រៅពីអាជីនីនវាមានណាសារធាតុផ្សេងទៀតគឺរ៉ែរ៉ែទៀតបាទរ៉ែវាជាអេឡិចត្រូលីតបាទអេឡិចត្រូលីតនឹងវាជួយទៅដល់សុខភាពមនុស្សដូចជាប៉ូតាស្យូមបាទប៉ូតាស្យូមនឹងវាជួយអគិសនីបេះដូងបេះដូងយើងដែលដើរស្មើណាវាជួយបានអ្នកដែលមានបញ្ហាបេះដូងបេះដូងដើរមិនស្រួលស្មើបាទញ័រអសាញ័រទ្រូងអីហ្នឹងណាបាទហើយជំងឺដែលទឹកនោមផ្អែមដែលអស់កម្លាំងលហិតលហៃដៃជើងហ្នឹងបាទយើងអាចប្រើ steam cell នេះបានពីព្រោះថានេះវាជួយដល់ពេលដែលយើងអស់កម្លាំងយើងការថនថយនៅវីតាមីនការថនថយនៅប្រូតេអ៊ីនណាអាហើយថ្លើមវាចុះខ្សោយអាំងសុបិសងអេបតិកមានន័យថាថ្លើមចុះខ្សោយទៅបាទអញ្ចឹងមុខងារថ្លើមនឹងវាអត់ប្រកដីទេបាទបាទអញ្ចឹងយើងប្រើ steam cell ទៅថ្លើមនឹងវាធ្វើការងារបានល្អបាទអញ្ចឹងថ្លើមវាមានមុខងារ4យ៉ាងសំខាន់បាទមុខ function bilirubin មុខងារបញ្ចេញទឹកប្រមាត់ណាហើយមុខងាររំលាយជាតិខ្លាញ់បង្កើតជា phospholipid ខ្លាញ់សេរីហើយមុខងារបំបែកជាតិស្ករទៅជាក្លុយកូសេរីបាទណាហើយមុខងារវាបញ្ចេញទឹកប្រមាត់អញ្ចឹងមុខងារវាច្រើនបាទកាលណាយើងប្រើហ្នឹងទៅថ្លើមយើងល្អថ្លើមយើងធ្វើការអញ្ចឹងថ្លើមវាធ្វើការអញ្ចឹងទៅសុខភាពយើងល្អណាវាបំបែកសារធាតុហ្នឹងឲ្យចូលទៅក្នុងឈាមដើម្បីឈាមបេះដូងច្បាច់ទៅឈាមហ្នឹងវាវិលឡើងវិលចុះវាទៅឲ្យកោសិកាកោសិកាហ្នឹងក៏ទទួលបាននៅរឿងគ្រប់យ៉ាងណាទទួលបានតាំងពីកម្ដៅទទួលបានតាំងពីជាតិទឹកទទួលបានតាំងពីប្រូតេអ៊ីនទទួលបានទាំងវីតាមីនទទួលបានទាំងសារធាតុរ៉ែទទួលបានគ្រប់សពបែបយ៉ាងបាទទៅឲ្យកោសិកានោះកោសិកានឹងរស់រៀនមានជីវិតបាទនៅក្នុងជំងឺផ្សិតភិកច្រើនផ្សិតផ្សិតណាបាទផ្សិតនៅលើខ្លួនដែលពិបាកជាបាលបំផុតដែលប្រព័ន្ធការពារយើងចុះខ្សោយបាទយើងប្រើនេះទៅអានេះណាថប់ហើយកំពូលហើយដូចជាសង្កាត់លោកគ្រូតិចចាដូចជាប្រភេទអាឡែកស៊ីហ្នឹងគេហៅថាអាឡែកស៊ីអញ្ចឹងបាទអត់ទេអាឡែកស៊ីផ្សេងអាឡែកស៊ីបាទតែអាចត្រូវទេលោកបាទអាឡែកស៊ីបើសិនជាអាឡែកស៊ីហ្នឹងវាធ្វើឲ្យតំបៅរ៉ាំរ៉ៃអញ្ចឹងណាបាទអាហ្នឹងបានយើងប្រើបានបាទអញ្ចឹងអានេះជំរើសរបស់វាគឺជំងឺរលាកហើយជួសជុលកោសិកាដែលខូចខាតបាទបាទហ្នឹងហើយដើម្បីឲ្យកាន់តែច្បាស់ចង់កាត់លោកគ្រូបន្តិចសួរដល់ទៅលោកគ្រូមួយសំណួរទៀតថាឃើញថាអត្ថប្រយោជន៍ច្រើនបាទអញ្ចឹងចង់សង្កត់ថា
តើមុខជំងឺណាខ្លះដែលត្រូវជាមួយនឹង steam cell បាទ steam cell អញ្ចឹងណាលោកគ្រូអញ្ចឹងដូចខ្ញុំនិយាយឡើងវិញអញ្ចឹងមិញខ្ញុំនិយាយហើយប៉ុន្តែឥឡូវខ្ញុំនិយាយឡើងវិញក៏បានដែរបាទបាទទី1ជំងឺដែលបណ្ដាលមកពីការរលាករលាកមានរលាកសួតលាកអីគ្រប់ប្រភេទទៅសាច់ដុំបេះដូងរលាកអដែលស្បែកដោយសារធាតុគីមីណារលាកដោយសារកាំរស្មីហ្នឹងណារលាកដោយសារភ្លើង fire អញ្ចឹងវាចែកជា3បាទហើយក្រៅពីរលាកហ្នឹងវាមានរលាកផ្សេងទៀតដូចជារលាកពោះវៀនរលាកក្រពះណាប៉ុន្តែវាមិនបានទៅសម្លាប់មេរោគទេវាគ្រាន់ទៅជួសជុលកោសិកាណាដែលខូចខាតបាទអញ្ចឹងសរីរាង្គយើងដែលខូចខាតកោសិកាហ្នឹងណាវាទៅជួសជុលណាជួសជុលដល់បាទអញ្ចឹងកោសិកាហ្នឹងស្អាតយើងជាហើយបាទណាមេរោគផ្សិតហ្នឹងនឹងបាត់ដូចទីហោថាផ្សិតទៅវារលាកស្បែកខ្លាំងវាស្ពណ៌អញ្ចឹងកោសិកាថ្មីវាកើតឡើងច្រើនទៅអាផ្សិតហ្នឹងក៏បាត់ទៅបាទអញ្ចឹងវាជួយប្រព័ន្ធការពារនិយាយទៅវាជួយប្រព័ន្ធការពារបាទដើម្បីឲ្យប្រព័ន្ធការពារយើងខ្លាំងមេរោគហ្នឹងក៏វាបាត់អស់ទៅបាទហើយរឿងអានេះកោសិកាយើងនិយាយពីកោសិកាកោសិកាមានច្រើនយ៉ាងបាទកោសិកាក្នុងឈាមកោសិកាឈាមហ្នឹងផ្សេងបាទកោសិកាក្នុងខួរក្បាលកោសិកានៅក្នុងឆ្អឹងកោសិកាស្បែកកោសិកាខ្លាញ់អូច្រើនបាទរឿងនេះរឿងច្រើនយ៉ាងបាទយើងត្រូវអត្ថបាយអត្ថបាយត្រឹម1ម៉ោង2ម៉ោងគឺអត់អស់ទេរឿងអត់ចប់រឿងទេហ្នឹងហើយរឿងប៉ុន្តែអានេះវាឯកទេសវាគឺវាជួយទៅលើកោសិកាដែលខូចខាតសំខាន់ណាស់ specialist បាទហ្នឹងហើយឥឡូវនេះក៏ដល់ពេលដែលត្រូវជម្រាបលាបាទពូពេលវេលាខ្លីហើយក៏អរគុណដែរសម្រាប់ថ្ងៃនេះបាទពិតជាមានអារម្មណ៍ថាសប្បាយដោយសារតែអញនិយាយបោះថាចេះច្រើនណាស់ថ្ងៃនេះបាទតែចាំអត់អស់ដោយលោកគ្រូទេបាទបាទប៉ុន្តែបានច្រើនដោយសារតែអត់ដែរបានស្វែងយល់ជាមួយនឹងផ្នែកសុខភាពបាទដល់ពេលជួបជាមួយអ្នកជំនាញទៅច្បាស់តែម្ដងបាទបាទនឹងហើយខ្ញុំក៏សូមអរគុណជំនួសទៅកាន់កម្មវិធីបាទសម្រាប់លោកគ្រូដែលមានចំណាយពេលដ៏មានតម្លៃសម្រាប់ថ្ងៃនេះបាទហើយក៏អរគុណច្រើនសម្រាប់ការតាមដានពាក់ព័ន្ធជាមួយនឹងផ្នែកសុខភាពឬក៏គ្រប់ផ្នែកជាមួយនឹងក្នុងកម្មវិធី W Better Life TV បាទអរគុណមែនទែនសម្រាប់អ្នកដែលទស្សនាបាទខណៈពេលនេះខ្ញុំបាទជាវិធីករគិតប៊ុនតើមរួមជាមួយនឹងលោកគ្រូបាទក៏សូមអរគុណសូមជម្រាបលា